ទរិទ្ធសិយជនជាទីគោរពបណ្ដាញសង្គមកំសាន្ត YouTube នៅសប្តាហ៍នេះបានប្រកាសជាផ្លូវការថានឹងចាត់វិធានការកាន់តែក្តៅលើ Channel ទាំង lain ដើម្បីការពារសិទ្ធិកុមារបណ្ដាញសង្គមកំសាន្ត YouTube នៅសប្តាហ៍នេះបានប្រកាសជាផ្លូវការថាចាប់ពីខែមករាឆ្នាំ2020តទៅបើសិនជាអ្នកបង្កើតវីដេអូឬម្ចាស់ Channel ទាំង lain ណាផលិតវីដេអូដែលរំលោភបំពានលើសិទ្ធិកុមារនោះក្រោយការប្រមូលទិន្នន័យទាំង lain គ្រប់គ្រាន់ហើយ Channel នោះនឹងត្រូវប្លុកឬបិទមិនឲ្យមានអ្នកចូលមើលទាំងអស់នេះបើតាមការដកស្រង់ការផ្សាយចេញពីគេហទំព័រ The Verge នៅល្ងាចថ្ងៃសុក្រទី15ខែវិច្ឆិកាឆ្នាំ2019យោងតាមវិធានការថ្មីខាងលើរបស់ YouTube ម្ចាស់Channel ដែលរំលោភបំពានលើច្បាប់ការពារសិទ្ធិឯកជនកុមារតាមបណ្ដាញអ៊ីនធឺណិតកូប៉ានោះគេអាចនឹងប្រឈមមុខនឹងការបាត់បង់ប្រាក់ចំណូលពីការផ្សព្វផ្សាយពាណិជ្ជកម្មដោយសារតែវីដេអូរបស់ពួកគេនឹងបាត់បង់ប្រជាប្រិយភាពក្នុងនោះរួមមានការបញ្ចេញយោបល់និងផ្ទាំងវីដេអូទស្សនាបន្ត and screen ជាដើមគូបញ្ជាក់ថាបើតាមគេហទំព័រ The Verge ក្រុមហ៊ុន Google បានទទួលស្គាល់ថាការប្រកាសពីការចាត់វិធានការថ្មីធ្វើឡើងក្រោយក្រុមហ៊ុនយក្សមួយនេះបានបង់ប្រាក់ពិន័យ$170,000កាលពីខែកញ្ញាកន្លងទៅដើម្បីផ្សះផ្សាជាមួយគណៈកម្មការសហព័ន្ធពាណិជ្ជកម្មអាមេរិកពាក់ព័ន្ធនឹងការរំលោភលើសិទ្ធិឯកជនរបស់កុមារច្បាប់កូប៉ាបានចែងពីការហាមឃាត់ការប្រមូលទិន្នន័យពីកុមារដែលមានអាយុក្រោម13ឆ្នាំដោយមានការព្រមព្រៀងពីអាណាព្យាបាលដោយនៅក្នុងករណីនេះ YouTube មិនអាចបញ្ចូលការផ្សព្វផ្សាយពាណិជ្ជកម្មលើវីដេអូដែលរំលោភលើច្បាប់នេះឡើយ